ាលោកស្រីឃើញថាស្របពេលដែលរដ្ឋាភិបាលកម្ពុជាបានប្រកាសពីគម្រោងនៃការសាងសង់ស្ពាន2បន្ថែមទៀតនៅរាជធានីភ្នំពេញគេឃើញថាប្រជាពលរដ្ឋមួយចំនួនដែលជាអ្នកប្រើប្រាស់ទ្រង់ផ្លូវផ្ទាល់បានសាទរនិងរំពឹងថាស្ពានទាំងពីរនេះនៅថ្ងៃអនាគតនឹងជួយកាត់បន្ថយការកកស្ទះចរាចរណ៍នៅរាជធានីភ្នំពេញឲ្យបានកាន់តែល្អប្រសើរចាប់បន្ថែមពីលើនេះប្រជាពលរដ្ឋដែលជាអ្នកប្រើប្រាស់ទ្រង់ផ្លូវផ្ទាល់ក៏បានស្នើសុំនិងសំណូមពរទៅដល់អ្នកដែលបានប្រើប្រាស់ទ្រង់ផ្លូវដូចគ្នាក៏ដូចជាអ្នកប្រើប្រាស់ទ្រង់ផ្លូវទាំងអស់ចូលរួមគ្រប់ច្បាប់ចរាចរណ៍ផងដែរឡើងបានធ្វើពីរទៀតយើងការធ្វើដំណើរនឹងមិនសូវកកស្ទះអញ្ចឹងណាមានចំនួនពអីជាពលរដ្ឋទាំងអស់គ្នាជួយគោរពច្បាប់ចរាចរណ៍កុំអោយស្ទះផ្លូវអញ្ចឹងណាស្ទះផ្លូវខាត់ពេលវេលាយើងទៅធ្វើការធ្វើអញ្ចឹងទៅអាហ្នឹងស្ទះទាំងអស់បើយើងអត់គោរពច្បាប់ចរាចរណ៍យើងខាត់ពេលវេលាយើងទាំងអស់គ្នាត្រេកអហ្នឹងហើយចង់បានជាពលរដ្ឋធ្វើដំណើរកុំអោយកកស្ទះហ្នឹងហើយពេលមកដងក៏កកស្ទះដែរបើថាចំនួនម៉ូតូឡានច្រើនឥឡូវអញ្ចឹងរីចម្រើនច្រើនអញ្ចឹងចាខ្ញុំក៏សូមសំណូមពរព្រោះខ្ញុំមើលព័ត៌មានឃើញគ្រោះថ្នាក់ចរាចរណ៍រហូតអញ្ចឹងណាខ្ញុំឆែកមើលព័ត៌មានអញ្ចឹងខ្ញុំថាខ្ញុំសូមសំណូមពរដល់អ្នកបើកបរទាំងអស់មិនថាម៉ូតូឬរថយន្តអញ្ចឹងណាឡានធំធំអីអញ្ចឹងជួយគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាផងហ្នឹងហើយពួកអីអាយុជីវិតយើងម្នាក់មើលទៅគឺថាផុយស្រួយពេកហើយចាលោកស្រីឃើញថាតាមបទពិសោធន៍កន្លងមកស្ពានអាកាសកាត់បន្ថយការកកស្ទះចរាចរណ៍បានតែនៅចំណុចផ្លូវប្រសពដែលសាងសង់ស្ពានអាកាសប៉ុណ្ណោះតែផ្ទុយទៅវិញកន្លែងខ្លះសូម្បីតែនៅលើស្ពានអាកាសនោះក៏កកស្ទះដែរដោយសារតែអ្នកបើកបរមួយចំនួនមិនគោរពច្បាប់ស្លាកសញ្ញានិងភ្លើងសញ្ញាចរាចរណ៍ឈប់ចតតាមផ្លូវចាប់បុករួមទាំងការរំលោភចិញ្ចើមផ្លូវនិងទ្រង់ផ្លូវធ្វើជាកន្លែងលក់ដូរជាដើមចាក់គូបញ្ជាក់ជូននាងកញ្ញាលូលូស្រីដែរយោងតាមការឲ្យដឹងពីរដ្ឋបាលរាជធានីភ្នំពេញតាមរយៈការជូនដំណឹងនាពេលកន្លងមកទីរដ្ឋាភិបាលកម្ពុជានឹងសាងសង់ស្ពាន2បន្ថែមទៀតនៅក្នុងរាជធានីភ្នំពេញដែលទីតាំងទី1ស្ថិតនៅទីតាំងប្រសពរបៀបមហាវិថីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមហាវិថីព្រះមុនីវង្សនិងវិថីកងយុទ្ធពលខេមរភូមិន្ទផ្លូវលេខ271ចាត់ទីតាំងទី2ស្ថិតនៅទីតាំងស្តុបសិនជូរីផ្លាហ្សាប្រសពរបៀបមហាវិថីសហព័ន្ធរុស្ស៊ីមហាវិថីសម្ដេចជវាវៀងវរៈវៀងជ័យអធិបតីស្រីកាគង់សំអុលផ្លូវលេខ2004និងផ្លូវលេខ2011សូមបញ្ជាក់ជូននាងកញ្ញាលូលស្រីដែរបច្ចុប្បន្ននៅរាជធានីភ្នំពេញមានស្ពានចំនួន6កន្លែងដែលបានសាងសង់រួចរាល់និងកំពុងប្រើប្រាស់ដែលរួមមានស្ពានអាកាសក្បាលខ្នល់ស្ពានអាកាស7មករាស្ពានអាកាសស្ទឹងមានជ័យស្ពានអាកាស5មករាស្ពានអាកាសមិត្តភាពកម្ពុជាចិនសែនស្រុកឬស្ពានអាកាសសារីហុយស្ពានអាកាសនិងផ្លូវក្រោមដីចោមចៅបច្ចុប្បន្នរាជរដ្ឋាភិបាលក៏កំពុងដំណើរការសាងសង់ស្ពានអាកាសមួយកន្លែងទៀតដែរដែលស្ថិតនៅបណ្ដោយផ្លូវជាតិលេខ5ចំណុចប្រសពនៃផ្លូវតភ្ជាប់ពីស្ពានខ្សែកាបឬសៃកៅឆ្លងកាត់ទន្លេសាបដែលតភ្ជាប់រវាងផ្លូវជាតិលេខ5និងទីក្រុងរណបជ្រោយចង្វាផងដែរបូករួមទាំងគម្រោងស្ពានអាកាសពីរខាងលើនេះរាជធានីភ្នំពេញនឹងមានស្ពានអាកាសសរុបចំនួន9នៅថ្ងៃខាងមុខនេះសូមអរគុណចំពោះការតាមដានទស្សនារបស់នាងកញ្ញាលូលូស្រីនៅពេលនេះសេចក្តីរាយការណ៍របស់នាងខ្ញុំដែលស្ថិតនៅស្ពានអាកាសក្បាលខ្នងបានបន្តទីបញ្ចប់ហើយនាងខ្ញុំនឹងលោកបន្ថាំសូមអរគុណនិងសូមជម្រាបលា